ประกาศนาเขียมบาทชมัวชวนคำเสียงซ้อมกราบถวายบังคมอยู่พวกประซองครบพระองค์นั่งซ้อมจะเรียบสู้ดอกบองพระโอนเย็นมิดกิจชายถึงอ๋อเกียรติกรบรับอ่านเป็นนี่เขียมประกาศนาเขียมบาทนั่งทื่ออธิบายเราเคลียมมวยประโยคแต่เมียนสกไดธาพุทธบริษัทเราสกลบานฉบับเลยเราเปียใบมัดคือประพุทธประเทือนั่งประสองตีมวยนั่งนิเยี่ยมปีประพุทธบุตรเทะเมียนในทานเนี่ยตราดังให้เนี่ยตราดังนั่งเมียนดอลเมียนจรานบันไดโยกแต่ใบแบบโยมาอธิบายแบบพุทธมวยพองนักตราดังโดยคลุ้นเองอัดเมียนครูบาอาจารย์นาเตหายเปลี่ยนประดาวเกอ้อยบานตราดังพองในประพุทธนั้นมีนชั่วทาเปรตสัมมาสัมพุทธหรือมวยเปรตสัพพญูพุทธประพุทธมวยพระองค์เตี้ยตรัสดังโดยครูนไอแน่แต่มันไอในนำเกออยตรัสดังบานตีบ้านครูนไอมวยพระองค์กดนั่งอธิบายปรับเกออยบานยุลบานตราดังพ้องคือมันบานนั่งชมวทาเปรียบไปเจกับพุทธให้ประพุทธมวยพระองค์เตียนตราดังตามมันแมนครูในเด้ตราดังตามเปรียสัมมาสัมพุทธให้อายทั่วเกบานตราดังพองโดยใช้ใบแบบนี้มวยตราดดังโดยครูนเองหายทั่วเกบานตราดดังพองมวยเตียนตราดดังบานในครูนเองทั่วเกตราดดังเหมือนบานหายตีใบตราดดังตามพระสัมมาสัมพุทธโดยบานสนับเธอติสนาระบอพระสัมมาสัมพุทธให้กับบานตราดังระหอนดอลบานในเนื้อมาเกบานตราดังตามเตียนแม่โดยฉะนั้นนกสองเปียทับกับพุทธประเทศประซองนี้คือสำดาวโยกพระสัมมาสัมพุทธแต่หาวทับพระสัพพญูพุทธมันโยกไปเกกับพุทธมันโยกสาเวกพุทธเนี่ยแต่ตราดังตามพระสัมมาสัมพุทธให้ช่วยเกบานตราดังพองเนาะหาวสาเวกพุทธหรือมวยหาวทาอนุพุทธหรือมวยหาวทาสัตตพุทธหรือมวยหาวทาพุทเทนุพุทธโดยฉะนั้นพระพุทธนกสองเปียกพระพุทธประเทศประซองนี้สำเดาโยกแต่พระสัมมาสัมพุทธพระสัพพญูพุทธแต่มวยก้นนั่งเรายังดังต่อตะเตียนพระสัมมาสัมพุทธบ้านนี้ตามคำพีทำเมียนชรานะชราดอเรื่องมันอ๋อเราดอลคาพระสัมมาสัมพุทธอมบาลกษัตริย์ชราโดยเครือบกษัตริย์รับมันอ๋อหัววิสัยว่ายืงแต่เราส่องเพียประไตรประดาเพียเจ็บสะปั่มเปลต้มเปื้อห้าสะปั่มเปลเมียนเลิกเปรสามาสัมพุทธต่างลายแต่บานตราดังกลองมาเฮยจำนวนมาไพ่ปรำอ่องเราครองเพียเจ็บสะปั่มเปลต้มเปื้อห้าสะปั่มเปลมาไพ่ปรำอ่องคือถ้าสัมมาสัมพุทธตีมวยตีบังกอตีปีตีใบตีบวนตีปรำตีมวยเราดาตีมาไพ่ปรำคือเปรโกดอม
ណែព្រះគូដមគឺព្រះសម្មាសម្ពុទ្ធដែលយើងគោរពសប្តាហ៍ថ្ងៃនេះប៉ុន្តែចំពោះយើងក៏យល់ច្រើនទៀតថាអមាលខ្សាច់នោះច្រើនហើយច្រើនរាប់លានអង្គច្រើនហើយប៉ុន្តែ25អង្គចំពោះយើងក៏ពិបាកចាំទៀតប៉ុន្តែនៅទៅព្រៃ77ដដែលនៅភេក77ដដែលតំពើ235មាននិយាយសង្ខេបទៀតគេថាបើចាំមិនបាន25អង្គទេឥឡូវយកតែព្រះពុទ្ធដែលបានត្រាស់ដឹងនៅក្នុងពុទ្ធកប្បមាន5អង្គណែនេះមាន5អង្គហើយ5អង្គនោះគេថាក្នុងតំពើក្នុងភេក77តំពើ235នេះខ្ញុំលើកយកឃ្លាថាក្នុងពុទ្ធកប្បនេះព្រះសង្ឃនាយក3ព្រះអង្គព្រះនាមកកុសន្ធៈកនីគេមៈនិងព្រះនាយកព្រះកសបៈបានត្រាស់ឡើងក្នុងលោកក្នុងកាលឥឡូវនេះមានតថាគតនេះជាព្រះសម្ពុទ្ធទៅក្នុងអនាគតកាលនឹងមានព្រះសម្ពុទ្ធមួយព្រះអង្គទៀតព្រះនាមមេតយៈនេះដូច្នេះនៅក្នុងពុទ្ធកប្បនេះព្រះសម្មាសម្ពុទ្ធ3ព្រះអង្គអតីតកាលបច្ចុប្បន្នព្រះគោដមហើយនៅអនាគតព្រះសិហាដូច្នេះ5ព្រះអង្គនេះស្រួលយើងស្រួលបន្តិច5ព្រះអង្គអាចរៀនបានអាចចាំបានប៉ុន្តែចំពោះយើងក៏នៅតែពិបាកទៀតខ្ញុំនឹងណែនាំឲ្យនោះសល់តែមួយដើម្បីស្រួលរៀនព្រះពុទ្ធ3ព្រះអង្គអតីតកាលដែលកន្លងហួសមកហើយមាន3ព្រះអង្គគឺកកុសន្ធៈកនីគេមៈនិងព្រះកសបៈហើយបើយើងមើលនៅក្នុងភេក77តំពើ235ពិបាកសិទ្ធិបាននឹងជឿពីព្រោះអ្វីព្រោះថាវាអស្ចារ្យពេករកជឿសឹងជឿមិនកើតគឺថាយ៉ាងម៉េចជឿយ៉ាងម៉េចគេថាព្រះទីបង្កព្រះសម្មាសម្ពុទ្ធទី1គ្រាន់តែមុននឹងទៅបួសនៅគ្រប់គ្រងផ្ទះប្រពន្ធកូន10000ឆ្នាំហើយបច្ចុប្បន្នព្រះអង្គនោះ100,000ឆ្នាំណែពិបាកជឿហ្នឹងហើយបើយើងយកព្រះសម្មាសម្ពុទ្ធក្នុងបច្ចុប្បន្នសំដៅយកព្រះគោដមបានយើងមានសទ្ធាជ្រះថ្លានឹងជឿបានព្រោះព្រះអង្គជាមនុស្សមែនជាមនុស្សសម្មាសម្ពុទ្ធជាមនុស្សអស្ចារ្យរចនាខ្លួនឲ្យបានទៅជាព្រះអរហន្តឲ្យបានជាព្រះពុទ្ធព្រះសម្មាសម្ពុទ្ធមួយផងគឺក្នុងភេទជាក្នុងនាមជាមនុស្សយើងព្រោះគេថាព្រះអង្គនៅគ្រប់គ្រងផ្ទះមុនទៅបួសនៅគ្រប់គ្រងផ្ទះតែ29ឆ្នាំនេះជាមនុស្សយើងបច្ចុប្បន្ន100ឆ្នាំណែព្រះអង្គបរិនិព្វាន80ឆ្នាំ100ឆ្នាំអាចជឿបានមិនអីទេអាចជឿបានដូច្នេះខ្ញុំនឹងណែនាំឲ្យបាននៅសល់ថាមួយស្រួលថាព្រះសម្មាសម្ពុទ្ធណាដែលឈ្មោះថាពុទ្ធបធើប្រសំគឺសំដៅយកព្រះសម្មាសម្ពុទ្ធព្រះនាមព្រះគោដមហ្នឹងយើងមកដល់ថ្ងៃយើងនិយាយមកដល់ថ្ងៃនេះដើម្បីនឹងស្រួលក្នុងការនិយាយក្នុងការអធិប្បាយក្នុងការណែនាំបងប្អូនឲ្យបានយល់ណាបើយើងយកព្រះសម្មាសម្ពុទ្ធពីអតីតកាល
ពីអនាគតកាលកាន់តែកម្ពស់ពេលទីបកកម្ពស់80ហាត់វាមិនមែនជាមនុស្សរយយល់បានដូច្នេះបើយើងនិយាយពុទ្ធសាសនាក្នុងនាមពុទ្ធសាសនាវិញពុទ្ធសាសនាលើកយកតែព្រះសម្មាសម្ពុទ្ធព្រះនាមគោដំយមនិយាយឲ្យត្រូវគ្នាយើងនិយាយឲ្យត្រូវគ្នាពីព្រោះខ្ញុំធ្លាប់ឮខ្ញុំធ្លាប់នៅវត្តកាលនៅរៀននៅវត្ត9ឆ្នាំនៅវត្តបាត់ដំបងវត្តពោធិ៍ខ្នង6ឆ្នាំនៅវត្តអណាឡោម3ឆ្នាំដូច្នេះខ្ញុំដូចច្បាស់ណាស់ដេកវត្ត8 9ឆ្នាំគឺច្បាស់ណាស់រឿងហ្នឹងជួនកាលជជែកគ្នាប្រសងជជែកគ្នាខ្ញុំឮម្ដងជជែកគ្នាពីរឿងថាប្រមាញ់សាសនាហ្នឹងកើតមុនពុទ្ធសាសនាជាង1000ឆ្នាំប្រសងជជែកគ្នាស្រាប់ឮយល់ហើយប្រសងមួយអង្គស្ទុះចាញ់ផ្លេតពីបន្ទប់មកថាមែនទេប្រមាញ់សាសនាកើតមុនចំពោះតែពុទ្ធសមណគោតមមួយទេណែពុទ្ធយើងរឹបលៀនពុទ្ធកើតមុនណាដូច្នេះវាទៅជាមានការទំនើសគ្នាបាត់ទំនើសក្នុងគំនិតនឹងបាត់បើមានស្របគ្នាដូច្នេះដែលខ្ញុំណែនាំឲ្យយកតែព្រះសម្មាសម្ពុទ្ធព្រះនាមស្ថិតយកមកនិយាយមួយអានោះទៅយើងចាញ់រួយនេះសពបងប្អូនយល់ឲ្យច្បាស់នេះបានថាយល់ឲ្យច្បាស់បើយើងនិយាយតែព្រះសម្មាសម្ពុទ្ធព្រះនាមសមណគោតមហើយព្រះសម្មាសម្ពុទ្ធព្រះនាមសមណគោតមនេះកាលមុនបានត្រាស់គេច្រើនហៅព្រះស្ថិតព្រះរឿងហៅទៅជួនកាលហៅព្រះស្ថិតមហាសន្ទចាប់វាបានត្រាស់ដឹងមកគេឈប់ហៅព្រះស្ថិតគេហៅថាព្រះមានប្រភពហើយជួនកាលកន្លែងខ្លះព្រះមានប្រភពព្រះនាមស្ថិតជួនកាលកន្លែងខ្លះគេថាព្រះសក្យមុនីសម្មាសម្ពុទ្ធកន្លែងខ្លះគេថាព្រះសក្យមុនីគោតមសម្មាសម្ពុទ្ធគឺមួយព្រះអង្គគឺព្រះគោតមហ្នឹងហើយតែយើងកាន់សប្តាហ៍នេះនេះចំណុចទី1ឥឡូវពធក៏មានច្រើនមានច្រើនណាស់ច្រើនមែនទែនពធកាន់តែពធរបស់ក្នុងសាសនាព្រះសមណគោតមយើងគេថាមានដល់84000ប្រទេសប្រការច្រើនដល់ហើយត្រឹមក្នុងធ្វើរបស់សាសនាទៀតប្រធ្វើនោះដូចនេះប្រធ្វើមានច្រើនប៉ុន្តែច្រើនយ៉ាងណាក៏ដោយខ្ញុំនឹងណែនាំឲ្យឃើញតែពីរស្រួលយល់នៅភាគ13តំពើ330គេថាធ្វើទាំងអស់មាន2ដែលព្រះអង្គសម្ដែងហើយអ្នកទាំងឡាយចូលដឹងថាជាធ្វើខ្មៅធ្វើសមានអាក្រក់មានល្អមានតែពីរមានច្រើនយ៉ាងណាក៏ដោយក៏ប៉ុន្តែសរុបសង្ខេបឲ្យស្រួលយល់បំផុត2ធ្វើអាក្រក់ធ្វើល្អធ្វើខ្មៅធ្វើសធ្វើពិតធ្វើមិនពិតធ្វើត្រូវធ្វើខុសហើយដើម្បីដល់អស់លោកបងប្អូនបានយល់ខ្ញុំនឹងលើកយក clear នេះវិញគូសំដែរក្នុងពាក្យ40ភាគ40តំពើ77ខ្ញុំអានទាំងស្រុងមនាលវិខទាំងឡាយបុគ្គលជាអាចារ្យណាក្តីបបួលគេក្នុងធម្មវិន័យដែលសាស្តា
ជាអសព្វញ្ញូពលមិនត្រូវអោយប្រតិបត្តិតាមបុគ្គលទាំងអស់នោះតែងបាននៅបាបច្រើនដំណើរនោះព្រោះហេតុអ្វីមនាលភិក្ខុទាំងឡាយព្រោះធ្វើដែលគេពោលខុសឃ្លាមួយទៀតមនាលភិក្ខុទាំងឡាយបុគ្គលជាអាចារ្យណាក្តីបបួលគេក្នុងធម្មវិន័យដែលសាស្តាជាសព្វញ្ញូពួលត្រូវអោយប្រតិបត្តិតាមបុគ្គលទាំងអស់នោះតែងបាននៅបន់ច្រើនដំណើរនោះព្រោះហេតុអ្វីមនាលភិក្ខុទាំងឡាយព្រោះធឿដែលគេពោលត្រឹមត្រូវដូច្នេះខ្ញុំនឹងសរុបន័យថាអ្នកដែលបង្កើតសាសនាដោយសាសនាចែលក្តីសាសនាព្រាហ្មណ៍ក្តីសាសនាគ្រូទាំង6ក្តីហើយនឹងសាសនារបស់ព្រះសម្មាសម្ពុទ្ធព្រះសាមណគោតមយើងសប្តាហ៍នេះក្តីគេចែកជាពីរនឹងសម្មាសម្ពុទ្ធដែលបានត្រាស់ដឹងឯងនឹងមានតែមួយគាត់គឺព្រះសមណគោតមយើងនឹងហើយក្រៅពីនោះសត្វតែអសព្វញ្ញូមិនមែនជាអ្នកត្រាស់ដឹងទេដូចនេះយើងដឹងថាធ្វើរបស់អ្នកត្រាស់ដឹងនិងធ្វើរបស់អ្នកមិនត្រាស់ដឹងណាពីរហើយធ្វើរបស់អ្នកត្រាស់ដឹងព្រះសមណគោតមយើងនេះគឺធ្វើពិតធ្វើត្រូវធ្វើល្អធ្វើសហើយអសព្វញ្ញូដែលមិនមែនត្រាស់ដឹងប៉ុន្តែតាំងខ្លួនថាជាត្រាស់ដឹងតាមពិតមិនមែនត្រាស់ដឹងមានតែមួយទេមិនដែលមានពីរទេណាពួកអសព្វញ្ញូនេះមិនត្រាស់ដឹងធ្វើអត់ពិតធ្វើខុសធ្វើអាក្រក់ធ្វើខ្មៅនេះដូច្នេះធ្វើមានតែពីរទេតើធ្វើណាដែលត្រូវនឹងបពុតបធ្វើប្រសងគឺសំដៅយកធឿរបស់ព្រះសម្មាសម្ពុទ្ធសមណគោតមយើងនឹងឯងដែលជាធឿពេទ្យជាធឿត្រូវជាធឿល្អជាធឿសឈ្មោះថាធឿរបស់ព្រះសព្វញ្ញូធឿរបស់អ្នកត្រាស់ដឹងដូច្នេះក្នុងការបប្រតិបត្តិក្នុងការនិយាយគ្នាក្នុងការសម្ដែងក្នុងការបង្ហាញក្នុងការបញ្យល់ឲ្យបងប្អូនយើងបានយល់ត្រូវតែយកធឿមួយគត់គឺធឿរបស់ព្រះសមណគោតមធឿរបស់អ្នកត្រាស់ដឹងធឿពិតធឿត្រូវធឿសធឿល្អដូចនេះបើតាកណាយើងនិយាយក្រៅពីអ្នកត្រាស់ដឹងយកធឿឯណាតាពីទៅវាយកមុននិយាយអានឹងច្បាស់បញ្ហាជាគេគ្នាបែកមាត់បែកខហើយនឹងដូច្នេះយើងត្រូវយកតែធឿរបស់ព្រះសមណគោតមមួយគត់យកមុននិយាយយកមកអធិប្បាយចេះធ្វើបងងណាបត្រៃបរោស្រួលបត្រៃបរោមានមកដោបត្រៃបរោភាគ1ដល់77វិន័យហើយនឹងប្រសូតហើយ78ដល់10អានោះវាអបធម្មក្នុងហ្នឹងឯងធ្វើទាំងឯងហៅធ្វើរបស់ព្រះពុទ្ធសមណគោតមយើងនេះត្រូវតែនិយាយឲ្យត្រូវគ្នាទោះជានៅកន្លែងណាក៏ដោយទីណាក៏ដោយយកតែធ្វើព្រះអង្គយកមិននិយាយអានឹងបានរកផ្លូវឃើញដូច្នេះធ្វើម៉េចសិក្សារៀនសូត្រដើម្បីឲ្យបានយល់ធឿរបស់អង្គគឺរៀនបត្រៃបរោទាំងហ្នឹងយកបត្រៃបរោចាំបាននៅក្នុងបត្រៃបរោភាគ73បើកាលណាគេនិយាយពីរឿងធ្វើណាមួយគេច្រើនចូលចិត្តសួរថាតើពេលអស់នឹងមាននៅក្នុងត្រៃបរទេគេច្រើនសួរអញ្ចឹងណែកុំភ្លេច
dương mình men chết thành gì ban tầm bơi chết té thưa men tầm mùi đấy cứ phải trai cái đó miền trâu sạch xa riêng sau đó ban xóa lơ pro miền kỳ chết đây và nấy chấm pua và thưa dương trâu vô té thưa rồi bao pre samma samput samma cột đom mùi cột vô mua sạch xa riêng sau vô mình dễ mà tới bài phần vô về nhé đâm bay ở trâu chết cũng nứt kia ở trâu giúp bò kia mà hai tí bay bà xong bà phất bà theo bà xong bà đi khiêm trâu phần vô thà dừng trâu vô là bàn chỉ bà lừa tam bên nó cái sưu cái tham ăn bút vừa xong tốt vừa xong bà na bà dương sạch xa riêng sâu tấu bút vừa xong cứ sừng khẹp na dừng trâu sạch xa riêng sâu ở rô ôi bàn tàu chùm râu phong bàn vô ở tí hào đây phải xong bà bút vừa theo bà xong tam bên men thao bà xong đấy nè bà bút bà thưa à dễ xong nó ăn trâu đó khá bút vừa xong thua dương vô vòng vên thưa dương vên vừa vô cho lòng tam bên ra bà bút bà thưa à dễ xong bà xong nó cứ sầm đau vô à dễ xong để bích bà con à dễ xong nè hay hay bà xong nó ta bà xong ông ná để nghiêng thả bà bút với xong ta bà xong ông ná bà xong miền tràn bẹp tràn giang na bà xong năng à lôi thôi tràn bẹp tràn giang nó khiêm vô ta bay bố một mình gì à bà xong cái thả bà xong miền bay bà phèn bà xong thâm đà một búa thâm đà miền sạch thi chứ là thla trong phút xa la chênh một búa bàn tay mình bàn riêng sốt mình bàn bàn chia xây đi tôi chỉ rớp năm cái đấy cái nâu tập bản năng à nó khảo bộ thôi chuồn xong miền là sạch thi á bàn tay mình chết đằng ngày tì mình bàn riêng sốt đi tì mình bàn bát tao mà bàn sầm rai ở vậy tì cái hào tháp bộ thôi chuồn xong kia một thôi chuồn ấy mà xong đây mà cầm rất lần lư toទៀតkéo ta sầm mắt tay xong nó ban sạch đây thải xong mà thôi chuồn dự đó kia có bọn tè chặt bị bùa lớn miên chặt miên cầm nước thả anh nâng sắc xa riêng sốt bắt ỏi ban sầm rách cô thơ na môi đại khát tăng chất nhận bờ mình ban sầm rách tê này là sọc chặt slap khả năng miên rương đó sọc chặt slap anh nâng bắt ỏi ban sầm rách mình prom sắp tàu chi cơ hơ bình đại khát nè và xong đó kia mà thôi chuồn đấy mình tân ban sầm rách rồi đấy bắt tay tăng chất là anh đang thuê bàn ngày nào mỗi anh đang thuê ban tàu chia xong để ban sập lạnh miệng phở nè chật tàu chia miền rương thà miền bị khổ này mùi bong nắng này mùi bong nắng bố chân mà sai vấn đề khôngយ៉ាងណាrồi tăng chất là khôngយ៉ាងណាក៏អត់បានសម្រេច
อดมันสำไรแต่สกจัดสลับอดชักทวินสกจัดสลับนี่เขาไซฮาเทรีเมียนเนียมท่าไซฮาเทรีนั่งบูชาชนำปนมาใส่สกจัดสลับมันโปร่งเนี่ยเมียนจังนั่งข้าวสมัติสองบัวหายคัดคอมเรียนโซตั้งจัดท่าอันนั่งตรงมุกได้ขาดอดปรมทอยกรอยนั่งข้าวสมัติสองให้ไปซ่องมืออ่องเตียนหมึกใบเตียนนกบัวหมอหายก็บานสนับเธอเทศนาเปรียสัมมาสัมพุทธก็ได้หรือสาวิระบบองก็ได้ก็บานสำรัจเมียพอบานสำรัจเมียพอนั่นบานสำรัจนั่นแกเอาแต่อาเยซ่องนี่โดยฉะนั้นขณะประซองทำไมพูดนี่ต้องประซองอ่องหน้าแต่ยืนตุกทาประพุทธประเทศประซองคือสำดาวยกไปอาริยซองวิมุกให้อาริยซองนี้ประซองปึ๊ดประกอบประซองละอเมนเตนเกี่ยบปัญญาแคดดอกประเสริฐระบบสัตว์โลกเมนนั่นคือละอเมนเตนให้ยังเคยเนี่ยถ้ายังอะไรเคยเนี่ยสมัยบ้านนั้นบ่ยังมือบ่ใจไปแล้วคือยังอายุบานถ้าเพื่อซองอย่างไม่องปฏิบัติอย่างไม่มีเลขขณะอย่างไม่ยังมือละกูอ้อยเชื่อทลากูอ้อยสลันกูอ้อยโจลจัดกูแต่เคยคือเลิกได้ไฟมันกลมโดยมันบังคับนี่เป็นอาริยสองโดยฉะนั้นขนองเปียใบหมัดคือปะพุทธปะเถือปะซองตีมวยปะพุทธจำดาวยกปะพุทธซ้ำมันนักกูดอมยืงเนี่ยนั่นให้ปะเถือจำดาวยกเถือระบบเปรียสัมมาสัมพุทธซ้ำมันนักกูดอมยืงนี่จำดาวยกปะไตรไปรอนั่งให้นับปะซองจำดาวยกเปรียอาริยสองมันตันชัวเลิกประมาณเตะขยมนังแก่ตันยีกรอยต่อเตี้ยตามนักขยมบ้านมือสะเพาให้ดอกสลัมจูนบองปอนเย็นเม็ดบ้านยุลปีเรื่องหนึ่งปีพระธาบอกพุทธพระสองนี้ยังเคลือบดังทาข้าวตาใบนั่นข้าวไตรรัตนะขนมพุทธศาสนายังตั้งมูลบอกพุทธเรื่องสองนั้นโดยรัตนะวัตถุดำเมียนดำไลรัตนะวัตถุดำเมียนดำไลกูสลันกูจังบานเมียนดำไลกูแต่จังยกหมดเป๊ะนั่งตรุงรัตนะโดยเกี่ยเมียไปแกก่อนกูแต่จังบานให้มวยที่เขาไตรสาระจังบานให้จังแต่โยมกอบกระสอบตุกเกียรติปึ้งตีระลึกบากนาไตรรัตนะเขาระตุกเกียรรัตนะวัตถุบาไตรสาระคือจะตุกเกียรติปึ้งตีระลึกนั่นฉะนั้นขยมดังอธิบายอ้อยบานใช่ปะปันต่อต่อเตี้ยจอมลูกใส่ต่างเมตตาตามดานเรายูทูบบอกขยมการนาขยมบานนั่นอ้อยบานเรียงเรือเพลเลียยำหนึ่งตั้งเจตทานหนึ่งคัดคอมปัญญลในน้ำลูกใส่บ้านยลปีพระพุทธศาสนาบางวันเยกอะไรนี้หาโดยเกี่ยขมักลงในตรังทาจะทำไมยังการพุทธศาสนาเรือปั่นช้ำมาเฮ้ยเรื่องไอ้ปัญญลต่อที่ถ้าเมนปิดมาก็ได้การเรือปั่นช้ำไม่ได้แต่ไปขยำเกิดโมเปลนาโมเราโตยทลบตามจีโดนตัววัดตัวว่าเด็กนมดาวัดนะเราโหนเราสับไงนี่ก่อนเราแต่ขมายยังเราแต่สอนลั่นชื่อเชี่ย
លើពុទ្ធសាសនាជឿជាក់មែនទែនក៏ប៉ុន្តែវាមានកលែងផ្លិតខ្លះដែរដូចជាថាស្រឡាញ់ពេកដល់ថ្នាក់អត់រៀនគិតតែពីតន្ទិញគិតតែពីសោតយកអាហ្នឹងក្បួនអត់ត្រូវទេចត្ធាជ្រះថ្លាដល់តែជ្រះថ្លាបានមានសទ្ធាមានបានជឿបានបើយើងមិនរៀនមិនសូត្រយើងមិនអាចជ្រះថ្លាបានទេជួនកាលជ្រះថ្លាដែរហ្នឹងជ្រះថ្លាដែរប៉ុន្តែជ្រះថ្លាវាមិនច្បាស់លើសហ្នឹងដូចជាយើងដូចជាទឹកកកពេលទេទឹកកកវារុំឡានយើងពេញបុកយើងត្រូវធ្វើម៉េចយើងត្រូវយកអីគូយកស្អីកទឹកកកពីកញ្ចក់ឡានយើងទាំងមុខទាំងក្រោយទាំងញហៀងអីក៏បានយើងជឿនេះសភាជឿថានេះខាងលិចនេះខាងកើតនេះខាងជើងกันត្បូងអញត្រូវបើកផ្លូវនេះត្រូវបើកផ្លូវនេះបានដូច្នេះតើយើងសិក្សារៀនសូត្របានយើងជឿហើយខ្មែរយើងខ្ញុំដូចខ្ញុំប្រាប់ហើយខ្ញុំនៅវត្ត9ឆ្នាំខ្ញុំឃើញតែនឹមខ្លេចសូត្រមកមុខអាណាមិនចេះមិនចេះអេតិបសោភិកវាទាំងក្មេងទាំងចាស់ទាំងអស់ប៉ុន្តែបើតែគាត់ថារៀនធឿតែមិនដឹងអត្ថៈដ៏ជ្រាលជ្រៅរបស់ធឿហ្នឹងដូច្នេះសូមបងប្អូនកុំអស់សង្ឃឹមរៀនតាមខ្ញុំបាទព្រោះខ្ញុំបាទបានចំណាយពេលច្រើនណាស់ក្នុងការសិក្សាព្រោះអ្វីព្រោះថាពុទ្ធសាសនាល្អមែនច្បាស់មែនពិតមែនព្រះអង្គជាមនុស្សប៉ុន្តែមនុស្សអស្ចារ្យដែលចេះរកសេចក្តីពិតរបស់ធម្មជាតិឃើញហើយអត់ទុកខ្លួនឯងទេព្រះអង្គទេសនាប្រសិទ្ធឲ្យបានត្រាស់ដឹងដោយព្រះអង្គដែរនេះហើយជាគុណរបស់ព្រះអង្គគុណធំធេងណាស់អស់លោកពេលនេះកម្មការណាខ្ញុំបានសូមក្រាបថ្វាយបង្គំលានិងសូមជម្រាបលាអញ្ញាតាវរិវង្ហាប